មានធម៌កតញ្ញូគឺបានន័យថាម៉េចដឹងគុណលោកឪពុកអ្នកម្ដាយរបស់យើងហើយដល់ញាតិញោមគ្រប់គ្នាស្រឡាញ់លោកឪពុកអ្នកម្ដាយមិនអញ្ចឹងណាញោមគ្មានពីណាមិនស្រឡាញ់ទេលោកឪពុកអ្នកម្ដាយហ្នឹងគឺថាចង់ឲ្យគាត់មានជីវិតរស់រានបន្តអាយុរស់នៅជាមួយនឹងយើងឲ្យបានយូរអង្វែងតទៅទៀតអីហ្នឹងអញ្ចឹងដើម្បីឲ្យគាត់បានរស់រានមានជីវិតយូរអង្វែងកូនចៅប្រុសស្រីហ្នឹងគឺថាធ្វើសេចក្តីល្អជាមួយនឹងលោកឪពុកអ្នកម្ដាយចិញ្ចឹមគាត់មែនទែនទៅយើងថាធ្វើបន់ចម្រើនបច្ចន់មានអាយុអីហ្នឹងយើងគិតថាតែថ្ងៃនេះអីអញ្ចឹងណាញោមធ្វើបន់ថ្ងៃនេះធ្វើបន់ណាណាធ្វើបន់ចម្រើនបច្ចន់ឲ្យគាត់ហើយប៉ុន្តែមែនទែនទៅកូនប្រុសស្រីហ្នឹងធ្វើបន់ឲ្យគាត់រាល់ថ្ងៃតើញោមចម្រើនអាយុរាល់ថ្ងៃតើមិនអញ្ចឹងណាញោមជីដូនគិតអញ្ចឹងណាព្រោះយើង90ហើយទៅរកអីទៀតមិនអញ្ចឹងអញ្ចឹងកូនដែលទំនុកម្រងបាយទឹកនំចំណីអ្វីអ្វីទាំងអស់ហ្នឹងគឺដើម្បីឲ្យមានបច្ចន់វែងហ្នឹងហើយហើយញាតិញោមសាអត់ទទួលទានអាហារមួយអាទិត្យមើលបើមិនទៅហើយមិនអញ្ចឹងណាញោមមិនមួយអាទិត្យទេមួយថ្ងៃពីរថ្ងៃហ្នឹងទៅបាត់ហើយណាហ្នឹងមិនថាណាកូនល្អកូនល្អហ្នឹងគឺចិញ្ចឹមពាក្យថាចិញ្ចឹមហ្នឹងមានពីរយ៉ាងចិញ្ចឹមផ្លូវកាយញាតិញោមស្ដាប់តន់ទេបងចិញ្ចឹមផ្លូវកាយហ្នឹងគឺគេថាទំនុកម្រងដោយបច្ច័យទាំងឡាយ4អីចឹងនេះដោយបច្ច័យហាក់បនបច្ច័យ4ហ្នឹងគឺមានបាយទឹកនំចំណីត្រីសាច់គ្រឿងស្លៀកពាក់ថ្នាំកែរោគទីសេនាសនៈអីណាញោមកូនចៅគេគុតគងអីហ្នឹងអាហ្នឹងក៏ចិញ្ចឹមដែរណាចិញ្ចឹមឲ្យរស់ហើយចិញ្ចឹមមួយទៀតគឺចិញ្ចឹមផ្លូវចិត្តណាញោមណាចិញ្ចឹមផ្លូវចិត្តនេះសំខាន់ណាស់ណាឪពុកម្ដាយខ្លះហ្នឹងកើតទុកទោមនិញកន្ទក់កន្ទិញរស់មិនបានយូរដោយសារកូនញោមកូនបើធ្វើបាបផ្លូវចិត្តណោះអាត្មាគិតថាក្នុងចំណោមញាតិញោមទាំងអស់ហ្នឹងកើតទុកដោយសារកូនមិនតិចទេណាមុខណាដែលជូជូហ្នឹងកូនធ្វើបាបខ្លះហើយមើលទៅកូនខ្លះទានោះទៀននេះទៀនលក់គេអាកយហ្នឹងក៏មានដែរណាធ្វើបាបណាធ្វើបាបគ្រួសារអីអញ្ចឹងទៅកូនរាល់ថ្ងៃពិបាកណាញោមកម្រប្រកបដោយកន្លងធัวណាណាញោមជីដូននេះមានប៉ុនច្រើនណាស់ណាញោមប៉ុនច្រើនមែនទែនកូននៅអាមេរិកកូនប្រសាបរទេសចេះមកស្ដាប់ធัวហើយល្អទៀតហើយកូននៅស្រុកខ្មែរក៏ល្អប្រពៃនោះញោមឯកដំញោមអេឡើងឯកដំហើយហៅឯកដំម្ដងរាប់អានយូរញោមតាមរយៈបាល់ក្រុងញោមភេងសទ្ធីនិងបើបាល់ក្រុងបាត់ដំបងបើធ្វើការមួយគ្នាកិច្ចការងារសង្គមចុះអប់រំចុះអីចុះបថុយឋានជីវិតអីណាស់ដែរណាអាគេមិនអោយទៅអញទៅដែរអាកន្លែងកូវីដទៅអត់សើចដែរស្វាយកអីអីទៅជួយអ្នកកូវីដហ្នឹងហ្នឹងហើយប្រដាប់ទណ្ឌុះអីឥឡូវកាត់ឡើងធំបាត់បើដល់បាល់រោងក្រុងបាត់អូបាល់រោងខេតណូកូនល្អល្អអញ្ចឹងណាញោមកូនញោមល្អទាំងប្រុសទាំងស្រីហ្នឹងជាបុណ្យរបស់ញោមឯណាញោមបុណ្យធំណាបុណ្យធំហើយញោមបានធ្វើឈើច្រត់ដល់ល្អញោមឈើច្រត់របស់ញោមកូនប្រុសកូនស្រីហ្នឹងឈើច្រត់របស់ញោមតើទីពឹងហើយអ្វីដែលប្រសើរជាងហ្នឹងទៅទៀតមិនត្រឹមតែល្អចេះទំនុកម្រងពុកម្ដាយគ្រួសារប៉ុណ្ណឹងទេគឺថាបានជួយជាតិជួយសាសនាហ្នឹងសំខាន់ណាស់ណាញោមមានសមាធិដើរត្រឹមត្រូវតាមកន្លងធัวហ្នឹងទៅទៀតអញ្ចឹងគេធ្វើបុណ្យចម្រើនបច្ចុប្បន្នរាល់ថ្ងៃហើយសប្បាយចិត្តទៀតទៅណាញោមហើយអាត្មាក៏គិតថាឲ្យញោមនិយាយសប្បាយចិត្តអីអីតទៅទៀត90អីមិនដឹងខ្លួនឯងប្រមាណទេទេណាញោមណាកូនចៅអីនឹងបាន90អីដូចជាដូនអត់ទេនេះ បានទេ ហ្នឹងហើយអញ្ចឹងថាប៉ុនគាត់ច្រើនណាស់ដូចជាដូនអាត្មាហ្នឹង91ណាញោម91ដូចយាយអាត្មាណាអញ្ចឹងញោមត្រេកអររីករាយណាញោមជាពិសេសកូនចៅប្រុសស្រីនេះបានប៉ុនក្រៃលែងបានប៉ុនណាណាញោមអ្នកដែលខំមកពីអាមេរិកឆ្ងាយហើយអ្នកដែលនៅជិតហ្នឹងកាន់តែបានប៉ុនថែមទៀតមិនមែនបានតែអ្នកមកពីអាមេរិកឆ្ងាយទេណាណាហើយម្ដាយខ្លះហ្នឹងកូនចៅអីមកពីឆ្ងាយម្ដងម្កាលហ្នឹងសប្បាយចិត្តថាកូននៅក្បែរហ្នឹងមិនសូវសប្បាយចិត្តទេណា មិនមែនញោមជីដូនទេណាណាប៉ុន្តែបើថាណាបើបែកគ្នាសប្បាយចិត្តចឹងហើយងាយបានជួបណាញោមហ្នឹងហើយប៉ុន្តែកូនល្អហ្នឹងគឺថាតែងជួយទំនុកម្រងខ្វល់ខ្វាយគ្រួសារលោកឪពុកអ្នកម្ដាយអីហ្នឹងហើយកូនហ្នឹងបានន័យថាធ្វើនៅសេចក្តីល្អដល់ក្រៃលែងសងគុណណាញោមមានឈ្មោះថាជាកូនកតញ្ញូល្អណាស់ញោមពាក្យថាកតញ្ញូការដឹងគុណនេះកម្រកើតមានក្នុងសន្តានចិត្តរបស់មនុស្សហ่าងាយទេញោម អ្វីត្បិតពេលខ្លះបុគ្គលដែលជាទីស្រឡាញ់មានឧបការៈគុណច្រើនប៉ុណ្ណាប៉ុន្តែកូនចៅប្រុសស្រីហ្នឹងក៏ភ្លេចគុណដដែលហើយបើមនុស្សយើងណាញាតិញោមសំបីតែលោកឪពុកអ្នកម្ដាយអីយ៉ាងណាមិនស្គាល់គុណទៅហើយហ្នឹងកុំសង្ឃឹមថាជាមនុស្សល្អក្នុងសង្គមអីណាញោមសំបីលោកឪពុកអ្នកម្ដាយដែលមានគុណូបការៈផ្ដល់កំណត់ផ្ដល់អាយុជីវិតទំនុកបំរុងសពបែបប្រការអីទាំងអស់ហើយនៅតែមិនស្រឡាញ់នៅតែមិនគោរពមិនអោយតម្លៃមិនលើកតម្កើងហើយចុះទម្រាំមិត្តភក្តិតាច់ញាតអ្នកស្រុកអ្នកភូមិអីជាមួយឲ្យទៅជាមនុស្សល្អក្នុងសង្គមអីមិនងាយទៅទេណាញោមអញ្ចឹងបើកូនជាមនុស្សល្អចេះឲ្យតម្លៃលោកឪពុកអ្នកម្ដាយគឺជាបុគ្គលល្អហើយញោម សេពគប់ទៅញាតិញោមឲ្យតម្លៃគ្នាទៅហើយកូនប្រុសស្រីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារមែងទទួលបាននូវមង្គលណាមេតាបេតោឧបដ្ឋានំអេតមង្គលមោតមង្គបុគ្គលណាដែលទំនុកបំរុងថែរក្សាចិញ្ចឹមលោកឪពុកអ្នកម្ដាយហ្នឹងគឺរមែងបាននូវមង្គលស្រីសួស្តីណាញោមអញ្ចឹងបានកូនប្រុសស្រីញាតិញោមអីចេះតែកាក់កបអីទៅអញ្ចឹងណាញោមបានសុខបានចម្រើនស្រីសួស្តីហ្នឹងអាស្រ័យដឹងគុណដឹងគុណបើមិនដឹងគុណទេជាបុគ្គលអកតញ្ញូអូនឹងមើលព្រះប្រុសមិនបានទេប្រុសមិនរួចទៅទេហ្នឹង។